្រយ័ត្នណាឡំមាត់បានជួយទៅចាស់បាទអរគុណណាស់លោកបងជំរាបលាសូវមានច្រើនទេញាតបងប្អូនក៏ដឹងហើយស្រាប់ព្រោះកម្មវិធីបុកលក្ខនេះក៏មិនឆាប់គឺពេលយប់ប្រលប់រាត្រីម្យ៉ាងវិញទៀតត្រូវចាយបច្ច័យហេតុនេះតលតែលោកមេបាធំទើបធ្វើបានខ្ញុំសូមគោរពអាយដំលោកជំទាវភ្ញៀវកាត់ទយួរញាតសណ្ដានបើសិនជាខុសសណ្ដោសព្រៀងលៀនចុះសណ្ដានមេត្តាដោយខន្តីតំណាលតំណាដើមតងតំណងបុកលក្ខទៅរកកៃស្លឹកជែកមាសប្រាក់រកទាំងអញសេរីខ្ញុំបាទសូមតយកខ្លីៗសាច់រឿងប្រប្រីដូចតទៅឯអើណាប្រពន្ធសំឡាញ់បងនួនល្អងតែងខ្លួនហើយឬនៅអើយចុះឯណាប្រពន្ធសំឡាញ់ឲ្យបងនួនល្អងតែងខ្លួនហើយឬនៅអញ្ជើញមកជួបណាស្រីពៅអើយបើអើយអើយបើប្តីមានការអូនមកដល់ហើយមកដល់ហើយបងហើយមកជួបប្តីសង្ហាអរគុណណាគេថាតែចឹងដែរអូនមកដល់ហើយមកដល់ហើយបងហើយមកជួបលោកប្តីសង្ហាបងហើយរកអូនបែបមានការនុងយ៉ាងណាប្រាប់អូនណាស្រីលោកមេបាលោកកាកូនស្រីប្រុសមានយុសប្រើយើងទៅរកសេរីថ្ងៃនេះគឺលោកអើយមេបាផ្សំគុំកូនស្រីកូនប្រុសមានយុសប្រើយើងឲ្យរកសេរី9ប្រការណាអូនស្រីប្រប៉ៃមានស្លឹកជែកមាសប្រាក់លក្ខជុំកន្លងព្រៃហែមពៀនទីនោះទើបមានប្រាប់ឲ្យជែករកទាំងស្លឹកជែកមាសប្រាក់អញមកបំពេញលក្ខឲ្យកូនស្រីដាក់ទីថែមថយថែមថយទៀតទៅឯងខ្ញុំស្ដាប់យល់ហើយអ្នកណាមកដឹងពីដើមភូមិដល់ចុងភូមិណែណាមិនដឹងថាគ្រួសារយើងហ្នឹងសុខចម្រើនទៅបម្រើការជូនលោកមេបាគឺដឹងថាកើតសេរីសួស្ដីតែម្ដងមែនហើយអូនឥឡូវនេះដំណើរយើងឆ្ងាយណាត្រូវទៅរកសេរី9ប្រការ
ស្លឹកចេកមាសចេកប្រាក់លាក់ជុំកឡង់អូទៅរកឆ្ងាយណាស់ឯងហើយអូប្រយហែមកពៀនណោះត្រូវហើយយើងក៏ធ្លាប់ទៅដែរឯងណោះដឹងតែឆ្ងាយតាក់ស៊ីនៅសាដើមកោហើយបានទៅមកតង់ទៀតឯងណាទៅតែ2នាក់អត់កើតទេណាមែនយើងដើរគេថាដើរឲ្យមាន3ស្រដីឲ្យមាន4ដើរហ្នឹងហើយហ្នឹងហើយហ្នឹងហើយបើមិនចឹងយើងហៅអ្នកចិត្តខាងយើងមកចិត្តខាងអូនឯងមើលស្លេចយកគ្រួសារណាមួយទៅមួយយើងគ្រួសារដែលល្អហើយមានសុភមង្គលហ្នឹងគឺមានតែលបងមង្គលនឹងសេរីទេអូនយើងហ្នឹងមង្គលហើយប្អូនអ្នកឯងប៉ុន្តែបងខ្ញុំអូហ្នឹងឥឡូវចោះហៅហ្មងកុំឲ្យយូរអ្នកចិត្តខាងយើងហ្នឹងណែដឹងនៅផ្ទះអត់នេះស្រីហៅទៅកលូននៅស្រីយើងអឺបងមង្គលនៅផ្ទះទេអឺស្រីមង្គលអើបាទនៅផ្ទះលបងអូយអ្នកណាហៅខ្ញុំមានការអីណោះបងហ្នឹងណាហៅមានការបងសុកណាបាទអូអ៊ំសុកអ្ហាចាបើកបើកទ្វារតិចមកអូនបាទបាទអត់អត់អីខ្ញុំចាញ់ទៅហ្មងហ្នឹងហើយមកមកមកអូនហេមិនឯងប្រុងចាញ់ទៅអត់បាទជំរាបសួរលបងបាទបាទជំរាបសួរឯងតាមលោកទៀវអើយលបងសុកអ្ហាបាទរួចលបងសុកឯងហៅខ្ញុំមានការអីទាំងប្រពន្ធប្តីមកប្រញាប់ម៉ែអើយរួចលបងសុកឯងហៅខ្ញុំធ្វើអីទាំងប្រពន្ធប្តីឲ្យមកប្រញាប់ឥឡូវសូមបងងាយរាយរាប់ឆ្លើយប្រាប់ឲ្យដឹងថាមានការអីឯងមង្គលកូនលោកមេបាប្រាថ្នាឲ្យយើងទៅរកសេរីចាំឯងណាកូនលោកមេបាប្រាថ្នាឲ្យយើងទៅរកសេរីយកមកបំពេញលក្ខកូនស្រីស្លឹកចេកមាសប្រាស់លក្ខជុំអូចាប់បានឬអីទេតែនឹងមិនអែមិនអង់ប្រាប់លបអូនឯងឯងឲ្យត្រង់លក្ខជុំកឡង់នៅព្រៃហែមពៀនណាឆ្ងាយណាស់លបងឆ្ងាយណាស់លបងណាបានស្ដាប់ប្រសាសន៍លបងរៀបរាប់ប្រាប់យល់ហើយទៅរកលក្ខជុំកឡង់ហើយនឹងសេរី9ប្រការចាប៉ិនប៉ិននិយាយតាមពិតត្រង់ខានជួបលបងតែប្រហែលថ្ងៃទៅសើប្តីប្រពន្ធលបងត្មងសើសាជាងអីដែរបានស្អាតណាស់ញោមញោមនឹងសើប្អូនទាំងពីរដែរចេះរកគ្នាឃើញមុខឡើងមូលតាល់ដូចបាទលោកចេះតែបាក់គ្នាមុខគ្នាពងចាំផងឯងលបងនិយាយប្រាប់តាមត្រង់រាល់ថ្ងៃខ្ញុំទៅសើប្តីខ្ញុំណាស់និយាយពីឲ្យចេញដើរខ្វោកញាតចិត្តផ្ទះគេទៅសើគេថាប្តីខ្ញុំលើស្អាតណាស់លបងបាទថ្ងៃកាត់តែដៃកាត់តែជើងចេញកែបោកសុតអត់មកបាក់អត់អ្នកបាក់អត់ប្តីខ្លួនឯងខ្ញុំខ្ញុំសួរតាមត្រង់ប្តីម្អូនឯងកនៅតាណាទេខ្ញុំដូចរកអត់ឃើញដែរលោកនិយាយពីកនៅបែបនៅកដៃលោកឯងចកេះតាណាចកេះចកេះនៅកកវិញហ្នឹងមិនទៅនេះហើយបងជូតដល់លោកបងឥឡូវនិយាយលេងនិយាយសើចអីយើងប្រញាប់បន្តិចណាអញ្ចឹងបងហៅមកនេះលោកមេបាការកូនអ្នកបណ្ឌិតសេរីជាបុណានិងកញ្ញាធាច័ន្ទសុជាតាហ្នឹងត្រូវរលាក់ជុំកឡង់ស្លឹកចេកមាសចេកប្រាក់ហ្នឹងហើយនឹងសេរី9ប្រការផងចាហ្នឹងហ្នឹងឥឡូវដំបូងយើងគិតថាតរសេរី9ប្រការសិនតែឥឡូវយើងកុំឲ្យខាតពេលយើងទៅតែម្ងទៅចាចាចាចូលដំណើរទៅហ្មងកុំឲ្យយឺតចាចំណើរយើងយើងធ្វើដំណើរទៅឯណែយើងជ្រៀតតាមផ្លូវតរកសេរី9ប្រការណែអីយើងចេញដំអីណាទៅឯជ្រៀងអីរមអីតាមផ្លូវតរកសេរី9ប្រការយកមកជួ
ួនលោកមេបាឲ្យលោកឲ្យប្រើការក្នុងថ្ងៃមង្គលឯងក្នុងថ្ងៃមង្គលអាយ៉ានេះនេះភូមិហ្នឹងឯងណាលោកភូមិមុខណែលើមណែដើមដូងដោះជ្រងហ្នឹងឯងភូមិដើរបដាជាងបដាលោកដល់ហើយបងណាដល់ហើយណែកាត់ចេះណាឯងកាត់ថាមកដល់ភូមិគេត្រូវចូលស្គួរគេណាតើភូមិហ្នឹងភូមិសេរីមង្គលដែលយើងត្រូវការរកអ្នកសេរីតែ9ប្រការហ្នឹងមែនអត់ណាឯងបាទនេះខាងនេះណែភូមិវែងអូខាងនេះភូមិវែងខាងនេះភូមិវែងភូមិវែងចេះមិនបានចេះភូមិវែងភូមិវែងនេសាគ្រួសារគាត់ច្រើនរស់នៅបន្តគ្នាយ៉ាងណោះឃើញវែងចាចាហើយខាងនេះភូមិខ្លីទេណាចាចាភូមិខ្លីវិញសមាជិកមកភូមិនឹងគ្នាច្រើនណាស់ដល់ទៅ4គ្រួសារហើយណោះហើយមកគ្រួសារហ្នឹងមានដល់ទៅម្នាក់ឯណោះចឹងហើយអញ្ចឹងមិនគេហៅថាភូមិខ្លីចឹងហើយមែនគេសម្គាល់ឲ្យតែខ្លីគេហៅភូមិខ្លីហ្នឹងហ្នឹងហើយអញ្ចឹងខ្ញុំច្មាតែបួនព្រះអង្គនឹងសិតតែខ្លីតាចាឥឡូវមកដល់ហើយយើងចូលតែមកលើបងចូលសួរតែមកចេះតែឯងខ្ញុំចូលសួរមុនចូលចុះចាំខ្ញុំហ្នឹងហើយណាពីអ្នកលបងចាំខ្ញុំហ្នឹងហើយចុះសួរអ្នកចូលអញ្ចឹងខ្ញុំចូលមុនណាចាចាចាខ្ញុំនឹងឲ្យតែជួបលបងខាងផផនឹងចេះតែអៀនចេះតែភ័យអ្នកបងជួយរុញខ្ញុំបន្តិចខ្ញុំរាប់1 2 3អ្នកបងរុញខ្ញុំឲ្យចូលភ្លឹបហ្មងណាចាចាចាហ្នឹងហើយឥឡូវខ្ញុំរាប់1 1 2 2 3ចាអត់មានអ្នករុញសវ៉ាតអត់ដល់ឃើញចឹងចឹងមិនទាន់បានរុញហងដូចលឿនជាងឯងរុញទៀតណាស្អីឯងអ្នកបងចម្រើនរុញខ្ញុំខ្លាំងនោះខ្លាំងឯងណាណែប្តីឯងចាឯងធ្វើលេងតាឯងលើកគេដូចមួនណាឯងចាជំរាបសួរអាយអាចតាម៉េចនំចាជំរាបសួរប្រពន្ធខ្ញុំទៅគ្រប់បានមួយថ្ងៃឥឡូវទៅទៀតឯងឯងកុំចេះតែថាស្រោចទឹកផ្ដាច់ឆិលមិញហើយអើយកិនឆ្នាំពេលរស៊ីទេនេះអត់ទេឈ្មោះអីដែរលបងឈ្មោះជ័យមេក្រូមានអ្នកចឹងអីហើយសុំសួរដោយប៉ិតដោយត្រង់ហ្មងណាលបងជ័យខ្ញុំមកថ្ងៃហ្នឹងគឺថាណែមកសុំណែពឹងណែពាក់លបងណែទៅពឹងពាក់មិនពឹងពើអូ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 សុំពឹងពើហ្នឹងហើយនោះមេខោយកឲ្យគាត់ផងប្តីខ្ញុំប្រាប់ថាឲ្យខ្ញុំហ្នឹងមកសុំពឹងឲ្យពើលបងហ្នឹងអនុញ្ញាតឲ្យនាងខ្ញុំពើហ៎ទៀតអូយប្រាប់មកខ្ញុំពើអញគីឡូគីឡូប្រហែលបងគីឡូប្រហែលអត់ដឹងផងអូយហីបងឯងអាយុប្រហែលហើយបង10អូយតំណៅខ្ញុំដែរខ្ញុំបិណប់របត់ទៅខ្សែស្អែកហ្នឹងអត់ទេវត្ថុស័ក្តិសិទ្ធិនៅប្រៃពេងហួតនេះយាយចំទៅស័ក្តិសិទ្ធិណាបងប្អូនឲ្យ3ជាងហ្នឹងហើយវាចិត្តខ្សែហ្នឹងហើយឥឡូវថ្ងៃនេះខ្ញុំមកសុំពឹងពាក់លបងទៀតណាហ្នឹងហើយសួរថាលបងហ្នឹងគេហៅថាចេះគេហៅតសេអសអីទៀតចេះតសេអសចេះតសេលេខទៀតចេះអូចេះហេងចឹងខ្ញុំចង់ដឹងណារបស់ឲ្យចេះសូត្រមេលេខហ៎ចេះអូចេះសូត្រមេលេខឥឡូវខ្ញុំសួររបង7ម្ដងប្រមាណ7 7 2ដងម៉ាន14 7 2ដង14ចុះស្រុកខ្ញុំនៅស្រុកខ្ញុំគេថា7 2ដងផែ7អេអូយអ្នកតែចាញ់លបែងស៊ីសងណាណាគេអ្នកចេះអ្នកដឹងម៉េចគេនិយាយពីកណិតវិជាពេញលេងត្មងមែនតាហ្នឹងហើយនិយាយពីខ្ញុំដឹងច្បាស់ហ្មងបើស្រុកខ្ញុំ7 2ដងចេះនិយាយផែ7ត្រកខ្ញុំ7 2ដងបានតែ4គ្រាប់ទេតអូសមកលឹកទៀតហ
អ្នកឯងចេះលេងល្បែងស៊ីសងស្អីទៀតហើយខ្ញុំការឯងមកមិនមែនឲ្យចេះលេងល្បែងទេណាឯងឥឡូវផែ7ថាអត់ចេះឥឡូវសុំមេណែមេកលាស់ម្ដងណាបងណាហ្នឹងឥឡូវកលាស់ម្ដងប្រហែលបងកលាស់អូយកលាស់ម្ដងកលាស់ឲ្យចុះដល់កលាស់2ដង1អឺស្រុកខ្ញុំគេថាកលាស់2ដង1លីត្រអាហ្នឹងស្រាសទៀតស្រាសហ្នឹងឯងខ្ញុំគិតតាមស្រុកខ្ញុំព្រោះតែខ្ញុំលក់ស្រាសលោកប្រុសឈ្មោះអីដែរឥឡូវខ្ញុំសួរឈ្មោះគាត់សិនឈ្មោះអីលោកឈ្មោះអីដែរទៀនឈ្មោះអីដែរជាអើអាយឈ្មោះសួរឈ្មោះអីឈ្មោះជាអូលោកឯងលោកឈ្មោះជីជាតិសពហ្មងឈ្មោះនេះឈ្មោះលោកគ្នាជ័យបាឈ្មោះអីឈ្មោះអីលោកប្រុសឈ្មោះអីជ័យណាងប្តីក្រូនណាហេណាជ័យគេជ័យអ្នកប្រាជ្ញមិនជ័យក្រូនទេណាជ័យប្រាជ្ញហេឯងនិយាយពីនិយាយឲ្យចំទៅខាងនេះគាត់ឆ្លាតណាស់ឈ្មោះតគេប្រាប់ចាចាំហ្នឹងលោកប្រុសជ័យសួរសួរបន្តិចទៅបើថាខាងនេះមិនស្អែកហៅទៅជួយកត់ចំណងដៃចាទៅគេបានទេបានចាឥឡូវចេះសូត្រមេលេអញ្ចឹងឲ្យខ្ញុំមកសុំពឹងពាក់ទៀតណាឲ្យទៅជួយខ្ញុំសុំធ្វើតេស្តឲ្យគាត់សូត្រឲ្យខ្ញុំស្ដាប់ម្ដងមេលេអ្នកឯងចេញមកតារឿងស្រាហើយនឹងលបែងអត់យកឯងឥឡូវមែនតែនធ្វើកណនីជាគណិតវិជាជាមួយខ្ញុំអត់សួរច្រើនទេបាទគណិតដាក់ទី12ចាអាចសួរជាអង្គតេការ៉ាលរូបមន្ត្រីកោនមៀតបាទឯងសួររាក់រាក់បានហើយកុំសួរជ្រៅពេកបានទេបានអូខេអ្នកចេះអ្នកដឹងហ្នឹងលោកឯងសួរឯងអ្នកសួរអត់ចេះដូចគ្នាហើយបើមិនចេះប្រឹងសួរគេនោមខ្មាស់គេអីឥឡូវសម្រាប់សួរធម្មេ2ស្រួលណាស់ក្មេងប៉ុណ្ណេះក៏ចេះដែរសូត្រឲ្យតែស្ទាត់កត់ចំណងដៃមិនឲ្យខុសទេចាខ្ញុំសូមជួយសូត្រមេ2បាទចាចាប់ផ្ដើមសូត្រខ្ញុំជួយរាប់ឲ្យ1 2 3ចាប់ផ្ដើមសូត្រ2ម្ដង2 2 2ដង4 2 3ដង6 2 2 4ដង8 3 4ដងមិនវិញសូត្រមេ2ចាញ់មេ3បងដូចបន្លំមិនហ៎សូមម្ដងទៀតមកបងកុំស៊ីភ្នែកជីងណា2ម្ដង2 2ម្ដង2 2 2ដង4 2 3ដង6 2 4ដង8 2 5ដង10 2 6ដង102 27ដង14 28ដង16 29ដង18 210ដង20បាទវាទៅទៀតវាមិនមែនចប់ត្រឹម2តែបាន10ដងវាជួនកាល2គុណ11ឲ្យហ្នឹងហើយ2 11ដង2 12ដង2 11ដង22 2 22ដង44 2 25ដង50 2 50ដង100 2 100ដង200 2 1000ដង2000 2 10000ដង20000 2 30000ដង60000 2 36766ដងណែណែហើយសួរម្លឹងឲ្យគេឆ្លៅយ៉ាងម៉េចគេកាត់តួនអីនោះនោះមកគាត់ចេះមែនតាឃើញគេចេះហ่าចង់កាច់គេចឹងប្តីខ្ញុំសួរអីក៏ចេះសួរអីក៏ចេះខ្ញុំចុចកាសចូលចេញអសអឺអឺហ្នឹងថៃអេរឺសូម្បីកាសចូលហ្នឹងក៏អេរឺដែរទំរាំខួរក្បាលមនុស្សលោកបងចាឥឡូវឃើញថាជែកច្បាស់ហើយប៉ាកែខាងមេលេខអញ្ចឹងសុំពឹងពលបងជ័យឲ្យទៅជួយគេហៅថាកត់ចំណងដៃលោកមេបាណាបងណាទៅកំខានណាបងណាហ្នឹងហើយអរគុណណែបប្តីណែណែប្តីអត់មានគេគាត់ប្រពន្ធឲ្យសោះហ៎គាត់មិនបើចឹងហើយហ្នឹងមែនទេខ្ញុំឃើញស្ពល់គាត់ខ្ញុំនឹកឃើញស្ពល់ប្តីខ្ញុំហ្នឹងហើយអូយអាកនិចនិចណែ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 ចឹងតែអញ្ចឹងហ្មងឯងថៃនិយាយបែកជ្រូកពុលហ៎គាត់ហៅមកធ្វើតេស្តមកកណែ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 អត់ទេឃើញគាត់មាននិស័យចូលចិត្តស្រឡាញ់គ
គោរពណាលបងណាចាជម្រាបសួរឥឡូវសន្មតទៅជាប់សតលីហើយណូអរ៉ាល់តេសអញ្ជើញសួរចាហ្នឹងហើយនិយាយពីថាណែលបងអាខ្ញុំមកហ្នឹងនិយាយឲ្យចំត្រង់ត្មងទៅសុំសួរលបងឯងឲ្យច្បាស់ហើយអត់មានកលៃអត់មានកុហកទេលបងឯងលេខទូរស័ព្ទប្រមាណហេព្រោះចូលសួរលេខទូរស័ព្ទទៅអីនេះខ្ញុំចង់ដឹងស្រួលតេគាត់ដូចថ្ងៃដែលយើងត្រូវការពឹងហៅគាត់ទៅថ្ងៃការគោរពមួយបាយតេតប៊ីអេជីគេហៅហើយបោះគេហ្នឹងចដូនមួយគ្នាហ៎ឥឡូវចង់ជម្រាបសួរថាតើលោកបងអាចអញ្ជើញទៅជួយបំរើជើងការលោកមេបាយប់មួយថ្ងៃពីរបានទេលោកបងមុននឹងអញ្ជើញចង់ស្ដឹងឆ្ងាយយ៉ាឥឡូវលោកបងចេះធ្វើអីខ្លះលោកបងខ្ញុំចេះធ្វើម្ហូបអូចេះធ្វើម្ហូបហើយចេះធ្វើម្ហូបអីគេចាំតាមានសាច់ចេះឆាអូឆាអីគេលោកបងឆាអីគេអីក៏បានអូឆាអីក៏បានចឹងហីឥឡូវខ្ញុំឧទាហរណ៍ណាលោកបងណាខ្ញុំឲ្យលោកបងឯងឆាអនុងជាមួយពងទាអនុងហើយនឹងពងទាបងចាហ្នឹងហើយដំបូងឡើយគេធ្វើម៉េចលោកបងអត់ទេចេះសិនគ្រឿងផ្សំចាសូមរៀបរាប់គ្រឿងផ្សំញ៉ាំតាមទុកចាគ្រឿងផ្សំមានអ្វីខ្លះសូមរៀបរាប់បាល់ប៊ីចេងបាល់ប៊ីចេងស្ករតោះតោះតោះស្ដាប់គាត់ស្ដាប់ចាចារៀបរាប់បន្តបាល់ម្រេចប៊ីចេងស្ករអណូងអណូងនេះអណូងអណូងបាទអណូងអើទៀតទៀតអីទៀតចាំជិះច្របងជិះជិះជិះហើយពងទាចាអូយស្រុកខ្ញុំគេហៅពងទាទេស្រុកខ្ញុំគេហៅតែពងពងចុះស្រុកអ្នកនឹងត្រង់យ៉ាប់ជាងគេម៉េចស្រុកណាហ្នឹងអាហាឥឡូវធ្វើធ្វើម៉េចមុនដំបូងវិធីវិធីធ្វើឥឡូវពិធីនៃការឆាណនងជាមួយវិធីវិធីឆាណនងជាមួយនឹងពងទាចាប់ផ្ដើមសូមរៀបរាប់ហ៎អូចាប់ផ្ដើមគេសោតសិនចាគេសោតសិនបាទហើយយកអីយកមកបកាត់យកខ្ជុងអើគេយកខ្ជុងទៅបកាត់ឆេះយើងយកខ្ជុងមកទៅវាហើយយើងបកាត់ភ្លើងបើកចង្កានហ្គាសឆាណាងណាងណាងចឹងបានលឿនឯងចឹងបានលឿនអត់ទៀតទៀតលោកបងទៀតយើងចិត្តអណងចាហ្នឹងអូបកាត់ភ្លើងបកាត់ភ្លើងហើយបានទៅមកចិត្តអណងលួយខ្លោចឆ្នាំងអស់ហាអញទេឯងគេបច្ចេកទេសថ្មីគេចិត្តលឿនណាអីអានេះខ្ញុំឆ្ងល់ស្ដាប់គេទៅហោះឥឡូវទៀតបងទៀតបងទៀតអញ្ជើញអញ្ជើញអញ្ជើញខ្ញុំចាំញ៉ាំឆាអណងមួយពងទាលឿនចាចាហើយយើងដាក់ពងទាចូលអូយក្រោយពងទាអស់ហើយខ្ញុំទៅស្ដាប់ឮសូមមានខ្លាញ់មានអីហងហ្នឹងថាត្រៀមចាំទៅទៅរបៀបគោះពងរបៀបគោះពងដាក់ឆាគេគោះធ្វើម៉េចឧទាហរណ៍ថាពងនៅដៃចាដាប់ទៅដាប់មកមកដាប់ហ្នឹងហើយគេគោះធ្វើម៉េចអូយលបងបែរសាគោះពងញ៉ឹកឯងចុះគេអ្នកធ្វើមហោបចុងហើយចុះគេចេះឆាអូចាចាណាស្រៀវខ្លួនណាបងទៀតបងទៀតហ្នឹងហើយឆ្អិននៅបងឆ្អិនឥឡូវចេះរកបានហើយសន្និមត់ថាឆ្អិនណាណាចាហ្នឹងបាទចេះហើយប៉ណ្ណឹងថាចេះហើយស្អែកអញ្ជើញទៅកុំខានណាចាអញ្ចឹងជើញទៅជួយធ្វើចុកថៅទៀតហ្នឹងហើយចង់ដឹងឈ្មោះគាត់គាត់ឈ្មោះអីដែរឈ្មោះអីលោកឈ្មោះអីអូយភ្លេចសួរលោកបងឈ្មោះអីសួរសួរបានលោកជ័យនឹងបានសួរហ្នឹងហើយឥឡូវមិនបាច់សួរទេបើគាត់ឈ្មោះសួរហើយបានណាចាហ្នឹងហើយអរគុណហ្នឹងហើយបានខ្ញុំដឹងអត់មានលឺសូអីចឹងចាសុំសុំសំលេងមកខ្ញុំហ៊ានចូលចាខ្ញុំត្រឹមត្រូវណាខ្ញុំហ៊ានចូលផ្ទះគេផ្ដេសផ្ដាស់ទេអើបើកបើកចាសុំជើញបាទលឺស្នូតិចបាទបាទ Open the door again អីទ្វារបើកលុះខ្ញឹកដូចត្រីស៊ីសតូច
អូយទ្វានេះទ្វាចំឡែកទ្វាគេទំនើបឡើងហ្នឹងហ្នឹងហើយបើកឲ្យលោកបើកឲ្យអូជំរាបសួរលោកម្ចាស់ផ្ទះមែនលោកបាទសួរចាម្ចាស់ផ្ទះមែនលោកបាទអូយខ្ញុំម្ចាស់ផ្ទះចាម៉ូតសក់គាត់ស្អាតដូចច្រឡំពាក់មួកកតាប់យីងើបច្បូតតាំងម៉ោង2លោកប្រុសឈ្មោះអីដែរចាឈ្មោះមានចាមានលោកមានថ្ងៃស្អែកហ្នឹងទំនេរទេបាទទំនេរអ្ហ៎បាទខ្ញុំចង់ពឹងពលរកលោកប្រុសមួយថ្ងៃទៅបម្រើការជូនលោកមេបាក្នុងថ្ងៃស្អែកហ្នឹងយប់មួយថ្ងៃពីរព្រោះកូនលោកមេបារៀបហមង្គលការលោកប្រុសទៅបានទេបានបើបានលោកប្រុសចេះអីដែរស្រុកស្រួលខ្ញុំរកការងារឲ្យធ្វើឲ្យស័កសមនឹងលោកប្រុសណាលោកប្រុសចេះអីដែរនេះអាញឹមអញ្ចឹងខ្ញុំថាបើចេះវិញឲ្យខាងទទួលភ្ញៀវទទួលភ្ញៀវអ្ហ៎បាទខ្ញុំមើលឃើញកាឡាហ្នឹងទំនងហើយគាត់អាញឹមអញ្ចឹងទទួលភ្ញៀវហ្នឹងត្រូវហើយចាចាចាទទួលភ្ញៀវបានទេញញឹមទទួលភ្ញៀវបានអូបើបានខ្ញុំសុំធ្វើតេស្តបន្តិចកាលណាញញឹមស្អាតបើភ្ញៀវលោកមេបាចូលទៅដូចថាល្អហ្មងណាចាសុំជើងលោកប្រុសឡើងមកលើបន្តិចមកចាចាដើម្បីទទួលភ្ញៀវហ៎បកដែរអូយអស់បានចូលហើយមែនតាលោកបងចាអត់មានហាម៉ាត់អត់ហេហេមកហូតចាំតែអស់ហ្នឹងនិយាយអត់អស់យើងឥឡូវយើងឥឡូវយើងរកសាឡានឃើញហើយយើងរកសាឡានឃើញហើយចូលអើយញ៉ាំមកញ៉ាំមែនណាហើយអូមីក្រូចាចាលោកមីក្រូឲ្យនិយាយមែនឲ្យក្តោបទេលោកចាហៅហៅភ្ញៀវហៅភ្ញៀវញៀវញៀវដើរឡើងសឹកជើងអស់នេះអូជំរាបសួរពូហើយជំរាបសួរពូជំរាបសួរអីបងបាទហៅបងដែរបាទបាទជំរាបសួរបាទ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 ហេមិនបងភ្ញៀវហ៎បងភ្ញៀវហ៎អូខ្ញុំភ្ញៀវហ៎បាទបាទបាទហេអីមកទៀតហ៎មកទៀតហ៎ខ្ញុំជុំជើងបាទចូលតោះណាចូលបន្ទប់ឲ្យជើញភ្ញៀវចូលទឹកហូបកាតែជើញចូលបន្ទប់អីការលោកមិនបាក់ការកូនលោកមិនបាក់ល្អណាជើញចូលបន្ទប់ទឹកមានបន្ទប់ VIP ទទួលភ្ញៀវ VIP តែខ្ញុំមិនមែនញៀវ VIP ហ្នឹងបាទខ្ញុំញៀវធម្មតាចូលទឹកចាបាទចូលទឹកចាំជើងនាំភ្ញៀវចូលតុកចាចូលតុកចូលលើតុកឬចូលក្រោមតុកលើយើងឡើងលើតុកអុយបងបាច់ឲ្យចុងភៅដាក់ម្ហូបវិញជើងចាបាទអរគុណហើយមានម្ហូបអីហូបខ្លះអូបកាយអាញឹមមែនដែរនេះរស់រាយទៀតណាបាទមានម្ហូបអីខ្លះមានម្ហូបអីខ្លះចាមានម្ហូបអីគេខ្លះបាយពងទាអូមានបាយជៀនពងទាលោកចាស់ហើយការកូនលោកមេបាប្រពន្ធណាប្រពន្ធណីបាយពងទាអូយលោកឯងលោកនៅមាន8ដាក់មុខទៀតណាតើមានបានមុខគេខបកងខអីចេះរូវបាទអីអីម្ហូបមានអីគេខ្លះមានម្ហូបអីខ្លះមានប្រមាណមុខបាទមានម្ហូបមានអីខ្លះមានមានច្រើនមុខពូបូច្រើនមុខបាទមានអីគេខ្លះបាទបាទមកមើលទៅអស់បានទទួលភ្ញៀវតែ2នាក់ហ្នឹងហើយភ្ញៀវ8 9000អ្នកទៀតឥឡូវខ្ញុំចូលហូបខ្លួនឯងហ្មងបាទមើលវេទនាអ្នកចូលភ្ញៀវស្រីភ្ញៀវស្រីចូលឡងចាចាស្រីម្ដងហើយណាចូលជើងចាជើងចាភ្ញៀវខាងស្រីទៅហើយណាចាទៅខ្លួនស្អាតហើយមើលទៅឆ្លងខ្នល់ផុតអត់ហើយជម្រាបសួរអត់ទេបើខ្ញុំអ្នកទទួលភ្ញៀវវិញណាចាឃើញដែរអូនអូនថយចេញឡាយគេការអូនចុះបើដាក់ចឹងអាហ្នឹងខ្ញុំច្រឡំថាអ្នករើសកំប៉ុងដើរធម្មតាទេនេះដើរធម្មតាធម្មតាចាខ្ញុំហ្នឹងឯងខ្ញុំដើរធម្មតាអញ្ចឹងចាអូអត់ទេស្ដេចសេសរីដេញចាញ់ហើយធ្វើចឹងអូអីលោកបងដើរមិននេះមិនមកឲ្យញ៉ាំងកម្មវិធីសបាយនេះមកហ្នឹងមកកោដើរចឹងហ្នឹងកោឥឡូវខ្ញុំដើរអញ្ចឹង
អូយយូយវិលមុខអូយអូយភ្ញៀវវិលមុខអូយជួយបាយភ្ញៀវទៅសម្រាកបន្តិចអូយអូយជួយបាយភ្ញៀវទៅសម្រាកបាយភ្ញៀវលឿនបាយហេជុំអត់មានប្រចាំប្រពន្ធអីសោះមកឯងនេះណាតាហ៊ានចាប់ខ្លាចគេវាយចាំដឹងថាគាត់ចេះយកអាសាចាឥឡូវឥឡូវចឹកចោះបានហើយណាចាឯងជើញទៅផ្ទះលោកមេបាកំខានណាលោកមានបាទជួយទៅជួយការងារប៉ុន្តែការងារផ្សេងពីនឹងទទួលភ្ញៀវទៀតខ្ញុំក៏អត់ដឹងដែរណាក្រែងចែកលោកមេបាចាត់ចែងណាតាមជំនាញណាបាទអរគុណអញ្ចឹងណាចាបាទខ្ញុំសូមទៅជួបអ្នកចិត្តចេះរត់តុកដើម្បីឲ្យរត់តុកតន់សេវាកម្មភ្ញៀវហូបបានលឿនដំបងត្រូវដូចម្ដេចត្រូវសែងរត់សែងតុកមិនលើកមកហូបចាលើកមកហូបដើម្បីឲ្យទៅដល់តុកលឿនតើត្រូវធ្វើដូចម្ដេចជីស្គីដូចឈិនឡុងឯងនេះយ៉ាប់ហ្មងធ្វើដូចម្ដេចណាលោកប្រុសសរេឡានវិញដែរតែសរេឡានមិនគេស្អាតទាំងអីឥឡូវចេះទៅលោកប្រុសចេះសង់រោងការទេសង់រោងការអត់ចេះបងបើមានគេបរៀនចេះអត់បើបរៀនចេះអូយល្អណាស់អរគុណណាស់មិនឲ្យធ្វើការងារអីពិបាកទេមុខមាត់គាត់ស្អាតណោះណងមែនតាឲ្យធ្វើការងារធ្ងន់មិនកើតទេគាត់នឹងស្អែកនឹងលោកមេបាថាបើគាត់ធ្វើរោងក៏មិនតាន់ចេះគាត់មិនសូវប្រសពទេស្អែកនឹងសន្មតថាជួយលាងចានបាទនិយាយពីរើសការងារឲ្យគ្នាគ្មានបានល្អទេឥឡូវចេះក៏បានដែរខ្ញុំអ្នកលាងអ្នកបងឥឡូវចេះក៏បានដែរចេះច្បាស់អូលាងចានចេះច្បាស់អូតែមិនដាក់ត្រូវចំណេញតាឯងលាងចានគេចេះច្បាស់ហីលោកឯងលោកចានដែលជាប់ខ្លាញ់ខ្លាំងតើធ្វើដូចនេះដើម្បីលាងឆាប់ជ្រះប្រើសាប៊ូសាន់ឡៃនេះជួយផ្សាយពាណិជ្ជកម្មឲ្យគេទៀតណាអូអ្នកលក់សាប៊ូហ្មងនេះហ្នឹងប្រើសាប៊ូសាន់ឡៃហ្នឹងប្រើធ្វើដូចម្ដេចធ្វើដូចម្ដេចចាក់សាប៊ូចូលក្នុងចានហើយដាក់ទឹកហើយយកកណាត់ដុសដាក់ទឹកប្រមាណចានដែកទឹកកន្លះចានដែកកន្លះចានដែកហើយសាប៊ូចំនួនប្រមាណ10តាមចានចំនួនតិចច្រើនចាន4 5ប្រើសាប៊ូតិចដែរតិចដែរហើយយើងធ្វើដូចម្ដេចទៀតយកដៃកាន់កណាត់លាងទៅយកជើងកាន់កណាត់បានទេបាទនឹងតើអ្នកអត់ដៃសំមុខសំមុខត្រូវបោះឃើញទេបើថាកុំនិយាយល្អជាងនិយាយជប់ជប់លេងចូលគេមានដៃគេយកជើងលាងត្រូវបាទណលោកប្រុសស្អាតបាទយើងលាងចានហើយយើងយកចាននឹងយកទៅណាយកទៅណាពេលលាងហើយយកចានទៅកាប់ទុកអញ្ចឹងកាប់នៅទីណានៅកច្រែងកច្រែងនៅឯណាច្រែងនៅកន្លែងទុកចានកន្លែងទុកចាននៅឯណានៅក្នុងផ្ទះនៅក្នុងផ្ទះផ្ទះនៅឯណាផ្ទះនៅកន្លែងខ្ញុំនៅកន្លែងនៅនៅឯណានៅកន្លែងណាចានិយាយលេងអញ្ចឹងប៉ុណ្ណឹងបានហើយណាពឹងប៉ុណ្ណឹងស្អែកអញ្ជើញទៅកំខានណាលោកអរគុណលោកប្រុសចាកុំភ្លេចទៅទៅ4នាក់ចាចាំមនុស្សប្រុសគោរពស្រីស្រីនិយាយចំទៅជារឿងមួយដែលសំគួរឲ្យលោកបងហ្នឹងឯងគោរពទៅអត្តភាពចាហ្នឹងឯងប្តីខ្ញុំឯងប្តីអ្នកឯងថៃហ្នឹងហ៎អេអ្នកបងអេឯងហើយមិនទៅចាំបាច់ថ្វាយអង្គមព្រះនាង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 អីគុំស៊ីអ៊ីមចេះតែថាហ្មងគ្រាន់តែស្អាតស្អីគ្រប់លក្ខតាឯងចុះមិនក៏ស្អាតដូចព្រះចុះហ្នឹងហើយមេដាពិភពលោកនោះមេដាពិភពលោកសុំកមាទោលោកបាទសុំកមាទោព្រះអង្គនេះអីស្អាតមែនលោកស្អាតណាស់អាចជំរាបសួរទៀតអាចសុំទោសចុះឈ្មោះអីដែរណាឈ្មោះមីបាទមានមាមាមាត្រឡំមាន
បាទមួយមាសមួយជី160ម៉ានឡូវយេស៊ូហាងឆេងមាសមួយជី64លោកបង164ណាមួយជី64 640,000 លុយខ្មែរអូ600,000នេះចាហ្នឹងហើយនេះជំរាបសួរស្អែកនេះលោកមេបាការកូនអុយប្រើខ្ញុំឲ្យ100សេរី9បកាហើយមកដល់ហ្នឹងភូមិសេរីហើយអញ្ចេះតើអ្នកនាងកញ្ញាហ្នឹងមានចំណេះជំនាញខាងអីដែរស្រួលខ្ញុំរៀបចំចែងចាត់ការងារឲ្យធ្វើទេណាហ្នឹងហើយជំនាញអីខ្លះបាទនៅរៀនឯកឈប់រៀនទេនៅរៀនរៀនដល់កម្រិតណាទេទី10ចំណេះជំនាញដែលបកកែសុយសេសັບជីកដែលបកកែសັບជីកអីទេភាសាខ្មែរភាសាខ្មែរល្អណាស់ធ្វើតេស្តតាមសំណួរបានហើយស្រាក់អឺឋិតនៅក្នុងលេខរៀងទីប្រមាណក្នុងចំណោមស្រាក់និស័យបាទអូយឯងឯងសួរម្លឹងគ្នាភ្លេចអត់ដែរណាឯងមែនតើមកចំគ្រូបរិញ្ញាបាទក្នុងចំណោមទីប្រមាណស្រាក់អឺស្រាក់អឺសោតអូនសោតចេះអត់ភ្លេចណោះភ្លេចអូខេឥឡូវសុំសួរមួយទៀតសួរអសសិលសសិលម្ដងណាចាឯងពេលដែលធុនជ័យទៅស្រុកចិនតើហនុមានទៅណាទេសួរធុនជ័យឯងចាញ់ហនុមានរឿងអត់ចេះតងនេះរឿងសេងនេះរឿងខុសគ្នាណាស់រឿងសេងណាស់បងអូរឿងសេងនេះចាំមកគាត់អត់ដឹងមួយធុនជ័យអូច្រឡំហើយចឹងស្អែកទៅជួយកាត់ចំណងដៃបាទបានទេទៀនបាទចឹងអរគុណហើយសូមអញ្ជើញសួរទៅអ្នកបន្ទាប់ទៀតជំរាបសួរទៀនជំរាបសួរបាទហាត់ឈ្មោះអីដែរទៀនឈ្មោះពេជ្របាទពេជ្រមោះពេជ្របាទពេជ្រក៏យកដែរពេជ្រនោះថ្លៃជាងនេះទៀតបាទថ្លៃល្មមសូមអនុញ្ញាតជំរាបសួរបន្តិចចុះស្អែកលោកមេបាការកូនពឹងខ្ញុំឲ្យស្វែងរកសេរី9ប្រការឥឡូវបានខ្លះនៅខ្លះណែអ្នកនាងកញ្ញាដ៏ស្រស់ស្អាតអើយអ្នកចំណេះជំនាញចេះខាងអីដែរស្រួលខ្ញុំរៀបចំការងារឲ្យធ្វើទៀនបាទយីស្អាតចំលក្ខណៈល្អអញ្ចឹងគួរតែរៀបចំផ្កាណាឯងបាទតុបតែងលម្អគេអឋានរបស់លោកមេបារៀបផ្កាដោយផ្កាចេះជួយរៀបផ្កាបានទេទៀនបាទបាទឥឡូវរាប់ផ្កាឲ្យបាន10បាទមានផ្កាអីខ្លះបាទចាមានផ្កាអីខ្លះដែលត្រូវយកមករៀបចំផ្កាកាឡាផ្កាខាត់ណាហេផ្កាខាត់ណាគេយកមកឆាទេឯងឆាទេលោកបងតែឆាតាផ្កាអីគេកាឡាអូកូឡាពូសូផ្កាខាក់ណាបានមួយឯងបានមួយឯងលោកបងផ្កាឈូករត់ឈូករត់2ផ្កាលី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 3លីលីផលិតទេអេលីលីផ្កាលីលីធំធំចេះអូអាផលិតវត្តធ្វើលីលីហ្នឹងផ្កាអូគីដេអូគីដេ4ផ្កាកំ plauk 5អូកំ plauk យកមកតាំងណាច្រឡំឯងមិនឃើញរឿងកាម៉ោង10 15បាទ5ហើយតែងដល់កាម៉ោង10ទៀតណាទៀតអូនទៀតកែវជំនះជំនាញខាងអីទៀតអត់ដឹងចេះអីហ៎បាទអត់ដឹងចេះអីហ៎គាត់ថាសួរអីក៏គាត់ចេះដែរចេះឥឡូវស្អីក៏ចេះដែរអឺអញ្ចឹងស្អែកក្រាលព្រំអូហៅគាត់មកជួយក្រាលព្រំក្រាលព្រំណាអូចាអរគុណឲ្យសូមតបបន្ទាប់ទៀតបាទណែជំរាបសួរអ្នកនាងឈ្មោះអីដែរចាជំរាបសួរឈ្មោះកែអាយកងបាទកងច្រឡំអឺច្រឡំឈ្មោះគេមកកងចំណេះជំនាញខាងអីដែរទៀតអីក៏បានធ្វើបង្អែមហើយហើយចាបាទធ្វើបុកបុកក៏រាប់ចូលជាបង្អែមដែរបាទបុកគេធ្វើពីអីបាទអំបុកគ្រឿងផ្សំវត្ថុធាតុដើមរបស់អំបុកផលិតពីអីស្អើ
ស្រូវអីស្រូវកស្រូវកអូត្រូវហើយស្រូវកហ្នឹងឯងស្រូវហ្នឹងមានថាស្រូវស្រឡៃណាហ្នឹងឯងដើម្បីបានអំបុកយើងយកស្រូវយកមកធ្វើយ៉ាងម៉េចខ្លះសូមរៀបរាប់ step by step 1 by 1អើយដំបូងយើងត្រូវលីងលីងតមកទៀតបុកបុកបុកក្នុងឆ្នាំងហ្នឹងហ្មងឯងលីងតោះតាមិនបានយកមកបុកលីងឲ្យវាស្រួយស្រួយស្រួយស្ញោកហ្នឹងចឹងឲ្យមិនទេយើងយកវាទៅបុកបុកបុកហើយបុកហើយទៅហើយយកទៅលីងវិញតាប៉ុណ្ណឹងឯងហ្នឹងហើយយកបុកកុំឈប់មកអត់មានស៊ូសូឈប់ទេណាបុកតបាយអស់តពួលអាហ្នឹងណានិយាយលេងទេហិចសុំជំរាបសួរទៅខាងនោះវិញឈ្មោះអីដែរទៀតជំរាបសួរខ្ញុំឈ្មោះពិទីអពិទូសូរកានបាទពិទីសូរគូទូសូរកានហ្នឹងឯងចេះកលាស់ទៀតណាឈ្មោះខ្លួនឯងចេះនិយាយកលាស់ទៀតស្អែកហ្នឹងពេញចិត្តការងារអីទៀតស្រួលខ្ញុំដាក់ឲ្យហើយបើមិនចឹងទេខ្ញុំដាក់ឲ្យហ្មងមានពេញចិត្តខ្លួនឯងអត់អីក៏បានដែរអីក៏បានដែរបានមកចប់ណែមើលគាត់ពឹងឲ្យគាត់ធ្វើអីនោះស្អែកនោះអត់ទេគាត់មានតូចចឹងបាច់ធ្វើអីទេអីឲ្យវិញសំហីឯងវិញសំចាសំគេវិញដូចមិនដាច់នំប្របីនេះខ្មែរយើងមិនអាចអត់បានទេយើងត្រូវការអីខ្លះដើម្បីវិញមិនវិញសំតែងចែកបាទតែងចែកអូគ្នាអាយើងវិញសំជ្រូកហើយយើងតែងចែកមកសំជ្រូកម៉ែនេះអីគ្នាចង់វិញសំចេកទេអីសំចេកគេថានំចេកហ៎អូចង់វិញសំជ្រូកតែនេះទិញចេកមកហូបសិនណាណាណាត្រូវអត់ខុសទេអត់ខុសហើយអត់ហ៎ហើយធ្វើម៉េចទៅទិញចេកមកហើយយកមកហូបស្ងោបាយស្ងោបាយស្ងោបាយដំណើបហ្នឹងឲ្យឆ្អិនសិនណាងទៀតអូហួរយ៉ាធ្វើម៉េចទៀតហើយទិញសដែកទិញសៀងសដែកយើងស្ងោបាយឆ្អិនរួចចាំរត់ទៅទិញសដែកណងណងឲ្យមិនទៀតអូនសង្ស័យបើគេធ្វើតប៉ែទេអីហេចាំទៅហូបទៅនឹងឲ្យឆ្ងាញ់ណាបាយឆ្អិនរួចមេឲ្យពូតដាក់អាប់ទុក2ថ្ងៃមកណងខែតដងឆ្ងាញ់បន្ទាប់មកវិចវិចចាឯងងោឆ្អិនវិញទៅអីទៀតនោះហើយសដែកទាំងយកមកដាក់គេធ្វើអញសមម៉ូតថ្មីសដែកទិញមកយកមកដាក់ទាំងឆៅហ្មងហើយមិនអត់ទេគេត្រាំទឹកឲ្យស្ងោត្រាំទឹកឲ្យស្ងោបាទសដែកអីដែរសដែកអីដែរទិញសដែកអីដែរយកសដែកអីមកវិញអូនសដែកគូហ៎សដែកបដោះសដែកបដោះអូយឯងណាវិញសដែកបដោះទេអានេះសមប្លែកចានេះបែបឆ្ងាញ់ហ៎ឯងសមវិញសដែកបដោះមួយចេកអើយកសដែកបាយសដែកបាយសដែកបាយហើយហើយមកទៀតតមកយកទៅវិចជាមួយនឹងស្លឹកចេកស្លឹកចេកអត់មានដូចដាក់សាច់ជ្រូកអស់នេះគេត្រលន់ហើយយកលាយជាមួយសាច់ជ្រូកតាមដែលចង់បានយើងវិចហើយស្ងោហើយបានលាយសាច់ជ្រូកងើយមកអីស្រួលអាម៉ាច់បោះហូបតែសាច់ជ្រូកនឹងអស់មកយើងហូបសាច់ជ្រូកផ្សេងហីហូបសមសឹងណាហ្នឹងហ្នឹងហីកុំឲ្យលាយចូលគ្នាហ្នឹងអត់ទេដាក់សាច់ជ្រូកពេលយើងវិចណាងណាងឯងស្ដាំតន់ហ្នឹងគ្នារៀបញ៉ៃហីឯងធ្វើម៉េចទៀតតមកយើងវិចចងជាមួយខ្សែអីខ្សែហើយយើងយកខ្សែពួរអូយយកខ្សែគោខ្សែពួរណាទៀតទេខ្សែចេកហ្នឹងអើយកខ្សែអីខ្សែអីអើយឯងតែប៉ុណ្ណាអីខ្សែជួគេអ្នកមិនចង់ជួខ្សែអីខ្ញុំដឹងបងប្អូនហ្នឹង
ចេះណាបាទឆ្លាតណាប៉ុន្តែពេលខ្លះគេធ្វើអត់ចេះដើម្បីដូចថាឲ្យយើងសួរគេឲ្យច្រើនណាណាខាងនេះគេចឹងដែរឆ្លាតឆ្លាតប៉ុន្តែគេធ្វើគេចង់ថាអ្នកសួរនឹងប៉ាកែប៉ុណ្ណាបើអ្នកសួរនឹងអន់សួរអត់ចេញចម្លើយទេហ្នឹងហើយចង់លេងសើចជាមួយយើងនេះគាត់លេងសើចជាមួយយើងណាហ្នឹងហើយឥឡូវចេះណែស្អែកជើញទៅកំខានណាតែលោកជើងដល់ហើយបើដើរទៅទៀតមិនកើតទេប៉ុណ្ណាក៏បានជោគបានជ័យដែរចា៎ខ្ញុំដឹងម្ដុំនេះមានកន្លែងគេចាំសេះអូយកន្លែងចាំសេះឯណារបស់ទៅឯងបាទៅជួលគេណាហាវនេះចិត្តនេះក្រោលសេះអូដល់ហើយល្មមអឺល្បងម្ចាស់ក្រោលសេះអឺល្បងបងអឺហើយនៅទីអត់ណាល្បងបងចាំសេះហ៎អីចុះនៅកន្លែងមកតាឯងមកឲ្យបដាបដាមកឲ្យណាមកដល់សេះមកហើយបាទមានការអីលបងអើយនេះលបងវេអូខ្លួនហើយខ្ញុំអេមិនខ្លួនណាសែនណាអីកំសត់ណាអីកំសត់អូសែនហើយកំសត់ទៀតសោះអេទៀតនេះចាំខ្ញុំអេសែនហើយអូនកំសត់អស់សែនណាយកំសត់ណាអូចមានតែម្នាក់អស់ឯងគត់ហាអើងអើយតាខ្វៀលអើតសេះអើយចាំណាមានតែម្នាក់ឯងឯងគត់ណាអើងអើយតាខ្វៀលអើតសេះអើយមិនលបងបាទនេះខ្ញុំចែខ្ញុំមកដល់ថ្ងៃពេកទៅវាហត់អស់ជើងទៅគិតថាឲ្យជួលសេះលបងហ្នឹងធ្វើដំណើរទៅមុខទៀតដោយលបងគិតតម្លៃអៃធ្នូអីប៉ុន្មានដែរសេះហ្នឹងសេះលបងតាមពិតទៅសេះហ្នឹងវាច្រើនលបងបាទវាមានតូចមានអាធាត់ទៅមានអាស្គមតិចទៅតែនេះខ្ញុំយកមកសិនអាឡឡទាំងអស់បាទមានអាកឡូប៉ិនញោមហេបងអាចមានដែរមានមិនអត់ហ្នឹងហើយឥឡូវចែថ្លៃធ្នូប៉ុន្មានដែរតម្លៃថ្លៃធ្នូនិយាយមកខ្ញុំបញ្ញាប់ទៅមុខទៀតអញ្ចឹងហ៎បាទសេះ1គាត់យកប្រមាណឥឡូវសេះយក4យក4ក្បាល4ណាបាទសេះ1 30,000 30,000 30,000ណាឯងអូយថ្លៃណាថ្លៃមិនលបងសេះល្អល្អណាលោកយកច្រើនអញ្ចឹងចុះទៅកុំគិតដល់1 30,000 ពេកសុំ1ត្រឹម45,000នោះណាអត់កើតទេលបងសេះវាធាត់ធាត់អីល្អល្អទៀតឥឡូវចេះ1 25,000ដាច់ហ្មងអើលេងនិយាយម៉ាត់ទៀតតែឥឡូវ50,000គត់តែសាគ្នាយើងទេអត់កើតទេលោកມັນកើតហ្មងហ៎បាទឥឡូវដាក់បានឥឡូវចេះ1 20,000 ដាច់ដាច់ត្រឹមហ្នឹងហ្មងហ៎បាទ20,000អញ្ចឹង4ក្បាលប្រហែល2 4 6 8 8ហ្នឹង8ឥឡូវខ្ញុំយកណាបាទបាទបាទណែឈ្មោះអីខ្លះសេះហ្នឹងឥឡូវចេះលោកសេះវាច្រើនពេកឲ្យខ្ញុំដាក់ឈ្មោះវាអត់ទាន់ចង់ឲ្យលោកជួយដាក់ឈ្មោះឲ្យផងបាទអាណាសំខ្ញុំលបងអូនេះត្រូវមើលអាណារៀងកលោត្រូវខ្ញុំហើយឈ្មោះឲ្យស៊ីមួយឈ្មោះខ្ញុំផងលបងហ្នឹងហើយហ្នឹងហើយអូខ្ញុំខ្លាចធ្លាក់អូយមិនអីទេអ្នកឲ្យសំហ្មងណាតោះធ្វើដំណើរទៅមកអសំមកសេណេសូម៉ាលេកាអសំមកសេសូម៉ាលេកាចាក់វ៉ាសំលេ
ទៅយើងជិះសំដៅទៅរកអើយលាក់អើយអាសម្មាសេនាសម្មាលេកាអាសម្មាសេនាសម្មាលេកាចាក់អវាសម្មាលេសម្មាលេកាចាក់អវាសម្មាលេសម្មាលេកាអូយជាងបណ្ដាបណ្ដាបោលឿនអីលឿនណែចាក់ឯងជិះជិះទៅរកបាក់កសេះហិចណាហើយចន់ហើយអ្នកនេះជិះសេះអីក៏យ៉ាងអាកោអក្រៃម៉េចអីលោកអាចារ្យឆ្លៃអើយសេះវាត្រង់ទំនទំនខ្ញុំអត់ឈ្នះអូយសេះហើយសេះតិចសេះអស់រួចចាប់ប្រប្តីប្រពន្ធនេះជិះសេះផ្លៃផ្លៃម៉េចនេះបាទប្រពន្ធនោះក៏ងែកក៏ងក់ឲ្យប្តីមិនបានឲ្យមិនមកលីសេះវិញអញ្ចឹងអូខ្លាចសេះវាធ្ងន់អេទៅចិត្តលីវាដើរចុះខ្ញុំជិះយូរយូរផ្លូវឆ្ងាយពេកសឹកជើងក្រោយអស់លីងទៀបទៅបាសតែក្បាលណែមើលគំរូប្រពន្ធជិះសេះល្អណាឃើញទេថែគ្នាផងសេះហើយសេះកាលណាយើងប្រើគ្នាហើយយើងថែគ្នាផងថែសេះហើយទៅស៊ីកាទៀវតើឥឡូវលែងឲ្យស៊ីស្មៅផឹកទឹកអីទេបើពិតដូចមាត់ប្រកាសដូចប៉ងសូមឲ្យបានដូចបំណងទៅអងស័ក្តិសិទ្ធិមែនឯងគាត់តែគួងគួងផ្លែតមានអ្នកណាគេមកលឹមលឹមពីចងាយឯណាអូទូកទូលើមើលបាក់ឯហៅលបងបាក់ឯហៅលបងលបងណាអូហៅមកអូប៉ិតប្រកាសណាគេជួយច្រឡងយើងអឺអាសោះអើមើលទៅដូចជនជាតិអ៊ីស្លាមហ្នឹងឯងអីឃើញពាក់មួកកាត់សោះហ្នឹងឯងអាអាសោះអើយើងមិនដែរពាក់មួកអញ្ចឹងទេអឺលបងសោះអឺសោះវល់យកនេះណាលោឡាហៅមេកាអើយអូមកអស់លបងគាត់ណាលឺមាត់យើងមកបដ ாய் អំទូកមកចិត្តមកជីជីទូកមកនេះមកមានឡាត់ទៅហៅឡាត់ទៅហៅឡាត់ទៅហៅមកអំអំថាម៉េចបើយកនេះអំតតុលច្រាំងបលមកអត់តតុលណាតតឈប់អំអំឡើងណាក់យ៉ាងហ្នឹងអាមុខរាហូអូយកនេះតលេខឃើញបាត់នៅឃើញតែស្គាល់ធ្លាប់ស្គាល់តែនេះឯងថាស្ទងស្ទងណាអាសោះទៀតវាដំដំហ្នឹងឥឡូវមែនហ្នឹងហ្នឹងមែនសុខសប្បាយអាម៉ាញ់សុខសប្បាយទេពួកម៉ាក់លបងហ្នឹងពួកម៉ាក់ឯងហ្នឹងពួកម៉ាក់គ្នាហ្នឹងគាត់នេះតាំងកន្លងអត់ចាប់អូយលបងអើយជំរាបសួរអរគុណចាក់មិនយ៉ាស់ណាត្រូវម៉េចណាអេមិនយ៉ាស់ណាម៉េចណាមិនយ៉ាស់មិនយ៉ាស់មិនយ៉ាស់មិនយ៉ៃសួរបួលមកសោះអេឡាត់សួរតាមិនយ៉ាស់ណាត្រូវម៉េចពុនណាជេអ្ហ្មិចអាតែភាសាឡាត់ណាមិនជេទេងូហើយព្រោះអ្ហ្មិចមិនយ៉ាស់ណាដល់ប្រែមិនថាម៉េចទេប្រែថាម៉េចរំដួលរំដួលហើយចូលមកហៅរំដួលហ្មងទៅអេគេហៅចឹងហើយតែលេបបែកគាត់អីប្រហែលឆ្នាំសុខបាយទេណាអូ40ឆ្នាំមកត្រឹមអូយអីលាន់បាយគាត់ឯងទៅជិះបាត់ពួកម៉ាឯងឈឹងហ្មងអត់ដែលលឺដំណឹងហ្មងតាំងយើងឆ្នាំ1976 77ណូហ្នឹងហ្នឹងហើយពួកវាក់កនឹងចាប់លាន់ទៅណូណែពួកវាក់កវាក់កហ្មិចសហកអីហ្នឹងវាក់កហ្នឹងអើអីធានាស្ដាប់ចាប់លាន់ទៅណូលាន់ឲ្យបខំលាន់ឲ្យវាក់សាច់ជ្រូកអឺឲ្យវាក់សាច់ជ្រូកមកចាំលាន់អត់វាក់លាន់អត់វាក់គេថាបើលាន់អត់វាក់គេយកលាន់ទៅវាយចោលណូអឺឲ្យធ្វើម៉េចដល់លាន់ខំប្រឹងវាក់លាន់ព្រឺចុះណាលាន់ព្រឺព្រឺគេថាលាន់នឹងឈើហើយគេយកលាន់ទៅប៉ែតហើយប៉ែតគេសម័យនោះមិនមានឆ្នាំលៀបដូចយើងឡៅទេគេព្យាបាលមិនទៅបងគេព្យាបាលមានឱសថបុរាណសញ្ញាត្បូងចប់អូយចោលសុខបុរាណឯងវាសញ្ញាត្បូងចប់ហ្នឹងដាក់ទុកបាត់ដាក់ទុកបាត់ហេគ្រូគ្រូណាមសំ
តាមុកឯតានួនជាចង់មកណៃទៅបាត់ឆឹងហើយខ្ញុំសួរដូចឆោតរបងឯងបានរួចខ្លួនមកវិញនឹងដោយសារអីនេះណែនិយាយចានិយាយទាំងតោកយើងបានឆ្នាំយើងនេះដល់ឆ្នាំយើង1974នោះហ្នឹងហើយបានអង្គការប្លាក់សេនឹងជួយឡានអង្គការសេនិយាយស្រួលបួនមកអង្គការប្លាក់សេក៏មកនិយាយអត់ច្បាស់អូនិយាយច្បាស់ទៅជួយស្ដាប់ដល់ពេលជួយឡានទៅដឹងម៉េចទេឡានដល់របងប្អូនដល់របងប្អូនមកទូសម័យឡើយណាណាឃើញឡានមានទូរស័ព្ទមួយខំតែរបស់បងតេចោះតេឡើងតេអត់ចូលមិនអត់ចឹងណាមិនអត់ចូលតែមិនចូលអត់ស្គាល់លេខអើយបើស្គាល់លេខតែមិនបានចូលចុះបើអត់អត់ចូលណាអូអូហើយតោះឲ្យតោះដឹងមិនទេតែរបស់បងអត់ឃើញលិនមិនកំព្រាអូលិនកំព្រាទាំងលិនលិននឹងបានធានព្រមហៅលិនយកទៅចិញ្ចឹមណូអើតែពេលចិនលិនលិនលិនពេញកំឡោះចាលិនពេញកំឡោះលិនចង់បានប្រពន្ធអូជិះគេពេញឡើយចង់បានប្រពន្ធតែលិនចង់បានប្រពន្ធដឹងមិនទេដល់ធានព្រមមកគុណគូហើយទៅណាដល់ចិត្តដល់ថ្ងៃការសោះ2ថ្ងៃទៀតការឲ្យលោកចាគុណគូមើលថាខុសខែឆ្នាំអូមិនបានខុសខែឆ្នាំប្រពន្ធឡានអាយុ82ឡាន20គុណអូបាច់ប្រាប់ក៏ដឹងថាខុសខែឆ្នាំដែរតែចឹងទៅដាច់វិញចឹងទៅពេលដាច់វិញទៅឡានប្រពន្ធខ្លួនឯងបានមួយអូបានប្រពន្ធឯងចឹងហ្នឹងឡានមានប្រពន្ធឡានខ្មាស់គេណាខ្មាស់រឿងអីឡានខ្មាស់គេណាអត់ហ៊ានផ្សំនេះលើគោកទៅផ្សំនេះបាតទលេណាខ្លាចគេឃើញគាត់អក្រក់អក្រៃហ៎អត់ទុកចិត្តទេបានជ្រៅម៉េចហ៎ខំដល់ម៉េចហេងស្រយលោកលោកប៉ះលោកនេះវាស្រូលតាមអង្គតែនណាឥឡូវអង្គតែនពោះពូនស្រូលតបចូលតាមដូចអេសាប់នោះគេមើលឃើញណាដល់ឡានចូលនោះចូលនោះបាត់ទលេមានណាមើលឃើញហ៎ចុះស្នាហាក៏ជួចត់ណាតទៅឡានដេកមកប្រាំងទៅសាក់បាត់3យប់3ថ្ងៃដឹងខ្លួននៅលើទូកមិនបានចឹងគេបូមសាច់ដោយអូលោកឲ្យស្នាហាជួចត់ណាចត់ណាតើឥឡូវចេះហើយឥឡូវមានចៅអត់កូនមានចៅអត់ប្រពន្ធហើយអូប្រពន្ធឈ្មោះអីហើយមានកូនប្រហែលណាជនជាតិឡានហ្នឹងអត់ចេះចង់យកប្រពន្ធមួយជាពីរទេអូយល្អហើយល្បងស្នេហាគេស្មោះបងហើយបើជ្រុល4ហើយអាហ្នឹងវាគ្រប់ទឹះស្រួលតរហ្នឹងឥឡូវកូន2ហើយប្រពន្ធសអីខ្មៅពណ៌អីដែរប្រពន្ធស្រស់ស្អាតអូប្រពន្ធឡានសប្រពន្ធគាត់ហ្នឹងពណ៌ផ្ទៃមេឃហ្នឹងពណ៌ផ្ទៃមេឃណាបងបងយើងមេឃអោភ្លៀងមេឃដល់ណាមេឃដល់ភ្លៀងហ្នឹងហើយខ្មៅមេឃរត់ភ្លៀងខ្មៅអង្កត់អឺហ្នឹងហើយទេយើងរឿងពណ៌នេះតាពណ៌អីពណ៌រឿងទឹកសមុទ្រណាប្រពន្ធពណ៌ទឹកសមុទ្រហ្នឹងចំឲ្យប្រពន្ធពណ៌ទឹកសមុទ្រអូហ្នឹងហើយស្គាល់ហើយឈ្មោះមីចម្បាអេបងយាយឡើយសួរកូនឈ្មោះអីកូនណាកូនមួយជាឃឺមួយជាខៃមួយហ្នឹងហើយឯងតប្រពន្ធពលឡានមកគ្រោះណាឈ្មោះអីអូម៉េចឯងស្គាល់ហើយឈ្មោះចម្បាហ្នឹងគាត់នេះលបស្គាល់ហើយអឺចាស់ទេហើយរបងមកហ្នឹងគឺមានការចង់ឲ្យចម្លងខ្ញុំតែ4នាក់ហ្នឹងត្រោយខាងណោតើរបងកាត់គូតម្លៃថ្លៃធ្នូប្រហែលដែរ4នាក់អូ1យោយោជួយចាយមិនបានចឹងណែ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 អូយមិនច្បាស់ត្មងហ្នឹងជោជោដាក់ស្រអួរស្រអួរជួដាក់យោយោជួយជួយតើឃើញចឹងបានជួយចឹងឡានមែនឈួតទេឡានមែនចាំតើគេវាយឲ្យបានថាត្រូវទេហើយជួយឲ្យបានប្រមថាត្រូវហេណាអឡាគេជួយតម្លៃថ្លៃធ្នូតម្លៃអីយាយរឿងម្លាក់ធ្នូតម្លៃថ្លៃធ្នូម៉ាអ្នកម៉ាអ្នក4អ្នកយកម្នាក់ប្រមាណចា1 2 3អូយជនជាតិអ៊ីស្រាអែលចេះអត់ទេទៀត5ទាំងអស់100,000តោះ10,000អើគាត់នេះនិយាយត្រូវ100,000តែគិតឲ្យមួយព្រោះអីលោកមេបាគង់ឲ្យធីបយើងហ្នឹងតោះតោះធ្វើដំណើរទៅតោះតោះតោះឡើងទូកឡើងទូកណាទូកអើយឡើងនិយាយបាត់ទូកបាត់ហេមេបាអុំទូកអត់ចង់ទូកចុះណាដឹងបើវាសាត់បាត់ហើយឡើងនិយាយច្រើនពេកណា
អីឥឡូវសួរណាឃើញទឹកណាឃើញទឹកអេទឹកទឹកនឹងទឹកណាណាទឹកណាហើយណាទូកណាមានណាឥឡូវណាទូកឥឡូវរត់ទូករត់ទឹកសិនមើឥឡូវរត់ទឹកមែនចារត់ទឹកមែននេះនេះទឹកទឹកនេះទឹកនេះទឹកល្បាយរត់ទឹកទឹកយើនេះឈួតមកចាអាណាអ៊ំទូកក្នុងដបហ្នឹងឥឡូវចាំទៅឲ្យគាត់នេះចូលក្នុងដបនេះលិនអ្នកអ៊ំអរេចាស់ទូកចូលមុនអេបើចាស់ទូកចូលអាណាអ្នកអ៊ំតោះតែឥឡូវតោះយើងសួរតំណែងរបស់ហ្មងណាឡើងឡើងទូកឡើងទូកខ្ញុំឡើងមុនណាណាឡើងអើឈប់ណែណែឈប់ឈប់បានីនេះណែណែនេះឈួតមួយណាហ៎ហ៎បាទឈួតមួយឈួតហើយបើឡើងទៅវិវត្តវិវត្តມັນឈួតឡើងលើទូកចឹងហីដល់បងឡើងរបស់ហើយទូកខ្ញុំឡើងទូកខ្មែរឡោះពេកទឹកឡោះណែឈួតពីរមិនបានឈួតពីរនៅពីរអ្នកទៀតអញឯងតែខ្ញុំឡើងទៅតែណាណាតើធ្វើមិនទេដល់13លុយណានេះនេះទូកទូកនេះណាណាឈួត3អ្នកណានៅម្នាក់ទៀតចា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 ហើយបើកលុយពីអាគេញ៉ាំឡានអត់ថាអឺឡានអត់លុយតែតែហ៊ានថាឈួតអត់លុយណាឡានអត់ថាឡើងទៅកុំថាណាបញ្ញាអត់លុយអាឯងឡើងឯងណាឡានឡានអត់ថាទេតែគាត់ឯងឡើងទៅធ្វើឈួតខ្លួនឯងទេណាមែនឯងគេមិនថាផងធ្វើឈួតខ្លួនឯងឃើញហ្នឹងមែនតាតោះមកឡើងមកឡើងមកល្បងឥឡូវឡានឡានឡើងដែរឡើងឡើងជុំបំឡើងឯពងអ៊ំហ្នឹងមកតាឡើងមកឡើងមកឯខ្លាគេថាឈួតដែរអត់ថាទេតាឡើងមកអឺអត់ថាទេថាបំនឹងក្នុងឈួតហើយអឺមកឈួតបាន5អីណែសោះអើយចែវអានអត់ឡៃអេចំឡងទៅឲ្យត្រាយអេអីណែសោះអើយចែវអានអត់ឡៃអេនេះណែសំតងឲ្យទៅឲ្យត្រាយអេចិត្តដល់ហើយណែចិត្តដល់ត្រាយហើយណែសោះអើយចែវគោះឲ្យញាប់បីណែយឺណែណែអូណាថ្លៃអេអាសោះអើយណែចែវឲ្យញាប់ចុំឲ្យណាតកងចុំឲ្យណាច្រាំងណាទឹកនេះរត់កងឯគេបើនាំនេះរត់លឿនឡើងឡើងឲ្យឡានអំទូកអំទាន់ហីបើនាំនេះរត់អ្នកអំហ្នឹងមិនមកអំឯគេបើនាំនេះរត់ណាំងនេះឲ្យឡានអំទូកទាន់ហើយចាំមិនក៏មិនមកទាន់គេមកអំទូកចឹងឲ្យក្លាប់ងាប់ទៅយឺតអីយឺតឥឡូវដល់ជ្រាំងហើយឡានជ្រាំងនាំមកចុះមកចុះចុះដល់មកចុះចុះទៅណាចុះលើទូកមកតោះអញរត់មួយថ្ងៃហើយហ្នឹងចុះទៅណាបើគេដល់ច្រាំងហ្នឹងទៅឥឡូវថាដល់ហ៎ឥឡូវណាឡើយគិតចេះទៅលិតគិតថាសុំលាទៅវិញទៅណាទៅព្រៃហែមកពៀនមួយគ្នាអស់ឲ្យលិតទៅដែរណាទៅខ្ញុំទៅវិញដល់ជីចេះដើរទៅហ្មងណាអឺឥឡូវចេះទៅលិតលិតយកលិតយកទុកទុកសិនអឺយកទុកទុកសិនទុកលិតយកទុកទុកសិនទុកនេះសិនទុកហ្នឹងបាត់អាងប៉ាវអ្នកអ្នកមានវិញអីអស់ហើយលិតលិតចាយវ៉ាចាយវ៉ាណាលបងសោះខ្ញុំសុំមួយមកលបងសោះខ្ញុំភ្លេចយកតែឡានឲ្យពីនេះធំធំមកឡានឲ្យពីឯងអង្គុយមកឯងមកហូបអាងមានកម្លាំងតែទៀតចុំឲ្យស្អីផ្លែស្អីហ្នឹងវល់យកនេះអាហ្នឹងផ្លែមរុំហ្នឹងអាចុះពុនឡានដាក់អាហ្នឹងឯងឲ្យហ្មងណាទុកចាក់ចាក់អេចាក់ថ្មិញអាហ្នឹងថ្នាំថ្នាំអូសុំមួយមកខ្ញុំហៅលបងសុំអាមិនដឹងអ្នកវិញបាយឲ្យនេះស្លឹកអីគេណាដើមចាមរៃរំរបស់នេះអូអានេះសាថ្នាំរបស់លិនទេថ្នាំរបស់លិនថ្នាំស្វាយអះណែមែនទេនឹងចង់ថាលបងកាស្វាយហេបានផ្លែឈើមែនទេអានេះគេហៅតកូរេមបូកូរេមបូអាកូយុនហ្នឹងកូយុនអាហ្នឹងដឹកតាមកូយុនមកហ្នឹងហាណែ
កូរ៉ាំបូកូរ៉ាំបូទៀតណាឡាយអីហ្នឹងកូរ៉ាំបូអសុទ្ធស្អីក៏គេកូរ៉ាំបូហ្នឹងអីហៅកាត់បើចានេះអីគេអាហ្នឹងស្អីអូសើឆ្នាំអស់ឡានទេណាអានេះក៏វាក់នេះហើយគេជក់នេះតាមក្រោយតោះហូបតាតែនាំវាវាក់ទៅលានអត់វាក់មួយទេណាអត់ទេជន់ជិលលានអត់វាក់មួយទេតំណមណាណែគាត់ដេកមួយពុនអត់ឲ្យគេឃើញណាណាមិនចេះដេកដេបដាស់ទេជន់ជិលអញក៏ចឹងណាអាណាដើរបងអីជន់ជិលអញក៏ត្រឹមត្រូវជន់ជិលគេក៏គេត្រឹមត្រូវដែរខ្ញុំណាលបងដាច់ចំណីដាច់អាហារលបងហូបមួយគ្នាទៅអីណាខ្ញុំសុខកាត់ឲ្យមួយចំហៀងនេះអេបែបថ្ងៃហ្នឹងថ្ងៃគេថ្ងៃគេអត់គេរ៉ាម៉ាដានគេរ៉ាម៉ាដានគេតមគេអត់ហូបមួយយើងតែគេតមណាហ្នឹងហើយគេកាន់មែនតាគេតមកាន់អាហ្នឹងអើឯងខំទៅមិនយកអាផ្លែណាគ្នាហូបកើតឯអត់ទេតយកយាយតសោះដឹងបានឲ្យស៊ីណោះគ្នាសុកចិត្តបដាច់មាត់ប្រវត្តិវិកយកមកឲ្យយើងនេះឥឡូវទៅទៀតហើយជួនជាតិហ្នឹងគេវិន័យតឹងរឹងណាចឹងហ៎តិចលូនសោមជូវ៉ាន់ហូបចុះគេហូបហ្មងអត់ហូបហ្មងជួនជាតិអ៊ីស្លាមគេតមចឹងឯងសាច់ជូគេមានហូបអីគេមានហូបណាហ្នឹងហើយហ្នឹងហើយតែឥឡូវយើងទៅមុខទៀតឲ្យគាត់អង្គុយហូបសោមហ្នឹងអស់មួយនិយាយថាយើងឈួតឯងអេអាឈុតនឹងគេវាក់តិចតិចគេមកសួរហើយអាណាតោះយ៉ាងអស់មួយហ្នឹងរីអាយគាត់ខំផងឲ្យអស់ពាក់កដែលបានគេសួរសាច់រឿងទៅអញ្ចឹងពាក់ដាលតោះបាក់សុំពាក់កដាលទៀតណាមើលហ្នឹងឯងនាំគ្នាថាគេឈុតមួយឈុតពីរឈុត3លបងក្រែងថាជនជាតិអ៊ីស្លាមអត់ហូបសំជ្រូកឯងអត់ហូបសាច់ជ្រូកឯងហើយមកខ្លាញ់ឡើងងើបនេះជ្រូកនេះជ្រូកសុតតែមកនេះបានតន់សួរចាំអស់ពាក់កដែលសោះបែកឃ្លានខ្លាំងឯងហ្នឹងអូវាកប់នេះតកប់នេះគេអត់រួចចឹងអូលអូលអូលហ្នឹងហើយលេបសិនហើយថៃសំជ្រូកជ្រូកបើយកណាស់ហ្នឹងសំជ្រូកអើសំជ្រូកមែនមែនបើយកនេះដឹងនឹងសំជ្រូកឡើងវត្តយូរហើយអេគេជួនជាតិគេតាមសាច់ជ្រូកឯងដល់ប្រាប់ជួនដល់ចេះខ្ញុំមិនប្រាប់ប្រាប់គេថាចង់ហូបសាច់ជ្រូកខ្ញុំប្រាប់ជួនជាតិលិនដល់លិនវាក់សាច់ជ្រូកណាហ្នឹងហើយតែចង់គេលែងឲ្យលិនចូលវិហារហើយខុសណាស់ទុកមាត់ទៀតទុកឲ្យទុកឲ្យអើហើយយើងត្រូវទៅមុខទៀតទៅរកអុយនេះដល់នេះស្លឹកចេកមាសចេកប្រាក់នេះណាលោកនោះឃើញតែច្បាស់ចេះលោកបងអើយឃើញច្បាស់ចេះត្មងហើយនេះបងឯងនោះលាក់នោះលាក់លោកបងឃើញលាក់លាក់លាក់អូលាក់អូនបងហ៎ទៅបេះអូនោះលាក់ប្រញាប់អាងយកជួយជួយលោកមិនបានបេះហើយហ្មងអញ្ចឹងថ្ងៃជើងស្មារឹកមនុស្សប្រុសជើងឡើងតែឯងឡើងបងឯងបងទៅកត់ទេប្រញាប់ទៅវិញឡើងបេះត្មងអញ្ចឹងនិយាយថាជួយលោកមិនបានត្មងហ្នឹងហើយអូលាក់ល្អណាប៉ុន្តែឃើញបាច់មកបេះបេះលោកបងបេះបាក់បាទខ្ញុំបាញ់ហើយណាខ្ញុំបាញ់ទេខ្ញុំបេះអូយអត់កើតទេលបងអើយថៃលបងថៃគាត់ឲ្យលុកដៃភ្លាមមកសអូម៉ាល់នេះអូម៉ាល់ដៃខ្ញុំទេហៅសអូម៉ាល់អូម៉ាល់លបងមកពីឯងហ្នឹងឯងបេះឯងហ្នឹងតែបានណោះបេះមកឯងអត់បច្ចេកទេសបេះបេះមកឯងប្រពន្ធចាំត្រឯងបេះមកកុំឲ្យខ្មាស់គេអាយ៉ាអីចាដាល់គេញ៉េឯងបេះឯងបេះមកឯងតាក់តោះចូលតាជាណាអូនបើមិនព្រមលេងហើយថៃឯងថៃជាប់ចំណិចហើយចុះមិនបានជាប់ចំណិចជួយដកនេះហើយលបងជួយដកឲ្យតិចខ្ញុំដកឲ្យឃើញហ៎ឃើញហ៎បែរមិនកើតត្មងឃើញហ៎ឥឡូវមិនអញ្ចឹងណែមនុស្សប្រុសមានមួយទៀតប្រើ
យបេះវល់យើណែមនុស្សប្រុសមានមួយយើចុះឡាត់ហ្នឹងមិនប្រុសចុះគាត់នេះមិនប្រុសទេបេះកាយឯងបេះទៅអមាល់តិចទៅហើយសុំ2នាទីបេះឲ្យចាំបាច់ហើយតវ៉ាឡានទៅហើយឡានទៅបេះមែនទេទៀតអាយនោះអត់សោះសោះសោះថៃថៃមិនយ៉ៃមិនយ៉ៃសោះចុំមិនបានចឹងហ្នឹងចឹងអឺប្រាប់មកចាស់ឆ្លៃអូតិចភ្លាមហៅផ្លែតចុំហើយហ្នឹងចេះបល័យផងមិនដឹងផ្លែតសោះណាស់ណាឯងចាំថាជប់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 ឲ្យកឡងកឡងមែនឲ្យគាត់ឯងកឡងនេះត្រូវស្រីស្រីកឡងបានដឹងខ្លួនអូស្រីស្រីកឡងតើចាំហ្នឹងស្រីស្រីកឡងស្រីស្រីទៀតអូស្រីស្រីកឡងហ្នឹងឯងហ្នឹងអីអត់ជប់ជប់មិនចេះហើមចេះអូស្រីស្រីកឡងអ่า1 2 3ដាច់យកនេះដូចឈួតចឹងទោះគេទៅគេកឡងយកទឹកយកមកចាក់ហើយមកចៃមកចៃឆាចេះបល័យចេះអីអេបល័យគេចងមកម៉ែវ៉ាយចូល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 ខុសអីគ្រូអើយកូនចៅខុសអីបានបេះលះអត់បានគ្រូអូយដាច់គ្រូអើយកុំអីមកកកអីលោកគ្រូចៃយាយលាន់លាន់ធ្វើម្នងអត់ហើយមិនអត់ចូលទេអត់ទាន់ចូលទេលាន់ធ្វើសាក់លោកមើលម្នងអត់សាក់ទេចឹងហ៎សាក់ទេលោកព្រះហើយហើយមើលគាត់ថាសាក់អត់នឹងហើយតំណងអឺនឹងទៅចូលមែនទេតំណងមកវិញចូលទៀតអីនេះអេអីមេអីសូមអញ្ជើញព្រៃហោះព្រៃហើព្រៃដើរលើដីក្បាល8អេចូលមែនទេអើយចូលចូលក្នុងរឿងចូលក្នុងរឿងរឿងចូលក្នុងរឿងចូលក្នុងរឿងអោលអោណាលោកគ្រូអើយកូនចាបកូនទៀបសុំវ៉ៃគុំគ្រូលោកគ្រូកូនចៅខុសអីដែរបាទខុសអីលោកគ្រូជួយណែនាំផ្លូវជិះមកខាងណាខាងណីដែរលោកគ្រូវល់យកនេះឈួតមកចេះមកមួយគ្នានេះបើកឡានមកមួយគ្នាមកខាងណាខាងណីចុំហើយគេចូលហ៎ចូលហើយតែចេញវិញបាត់ហើយអូហើយចូលហើយចេញទៀតគេចូលពីលើតែចេញពីក្រោមណាអូចេញតាមណាធ្វើម៉េចចុះពីក្រោមទៅយកអីញុកអូទៅអីញុករបស់អូមានតរេនហ៎ហ៎ឯងអូតរេតស្អីហមមមកបានហ្នឹងឯងចាញ់ហើយណែឯងគ្រូចូលមកគេចាំខ្ញុំយកក៏កំអោយចាញ់ហើយហើយចាញ់វិញឯណាលោកគ្រូអីណាអូយចូលចូលឡប់ឡប់ឡប់ត្មងចូលឡើយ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 ឡើងតិចគូនស្រីបាទលោកគ្រូចូលឡើយណែលេចាញ់រួយយាយចាញ់ហើយវិញតិចគូនហើយអើលោកគ្រូតម្រូវត្រូវអីខ្លះកូនចៅខោអីកាលោកយាយហើយចាអើលោកតាលោកយាយអីស៊ីម៣ចុំស្រីពាក់កដាលប្រុសពាក់កដាលពនាមអីដែរវាគុលថ្នោតពនាមគុលថ្នោតពូសេមួយសេមួយសេមួយអូខាងសៃមួយសៃមួយអើលោកគ្រូឯងកូនចៅកូនចាប់កូនព្រៀបនឹងខោអីបានទេបេះស្លឹកចេកមីចេកប្រាក់នឹងដាក់ជុំកន្លងមិនបានសោះអញ្ចឹងយើងនឹងនោះត្រូវតែមានតនិបហើយយើងបានយើងប្រាប់តនិបនឹងស្អីគ្រូត្រូវការអីគាត់បាក់កងរ៉េរ៉េនេះលោករ៉េគាត់បាក់ថ្មងគ្មានរ៉េមែនគូរ៉េមែនដាក់មួយដាក់បាក់រ៉េមែនតនៀងអីគេគ្រូស្ទុនបាក់កងជីក
ថាចេកចេកថាចេកយីសម្ដេចគ្រូកាច់យួយណាចេកថាចេកស្ទុតបាក់កងហោះមកឡើយលោកគ្រូចេកមកណែយកមកថ្វាយនេះថ្វាយតាមបតីហីរបស់គ្រូណានៅគ្រូបានទៅបានហើយស្អីទៀតឥឡូវឃើញតែខ្វះទៀតហើយខ្វះអីលោកខ្វះកងុកអូអាកងុកក្បិតអូយខ្វះឯងខ្វះខ្វះក្រោយទៀតបងបងចង់ធ្វើសុំផ្កាក់មួយមកយកផ្កាក់ទេផ្កាក់យកស្គូរណាគេអានេះកងុកណាអាកងុកនឹងមួនស្ងោមិនថាមួននេះមួនស្ងោអូច្រើនណាលោកគ្រូយកយកជ្រៅទៅដេកលក់បាត់ហើយអូហៅព្រាមានព្រាមអាអញមើលតិចសិនមើលមិនគ្រូអីហត់ទៀតអូមួនយើងនៅពេញយើងនេះអូគាត់ហត់ដល់នៅពេញនេះនេះដឹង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 ហត់ហត់ក្លិនដឹងអាអូននេះគ្នាហត់ក្លិនដឹងត្រូវម៉េចគ្រូហត់គុំនេះដឹងហត់គូដឹងទៀតគ្នាបាត់ស្រុកបាត់បាត់ឥឡូវចេះលោកគ្រូកូនចៅវណ្ណាកូនចៅបាត់ពុកម្ដាយតាំងពីជំនាន់យើងហ្នឹងណាបែកហើយហ្នឹងណាហើយមិនដឹងជាបងប្អូនពុកម្ដាយនៅណាចឹងគូជួយហាត់គូតខ្ញុំមកបងប្អូនខ្ញុំនៅណាគូទីអីអានេះអេហើយយកគូតឲ្យយកទៅឆ្ងោបោចពមិះអស់ដោយមួយទៅឆ្ងោម៉េចអាយគេមួនគេបោចខ្ទេចអូលោកខ្វះអីទៀតស្អាតចេះបានលោកគ្រូហាត់ដឹងអូខ្វះទៀតហើយខ្វះអីគូខ្វះអាការសាហាវការសាហាវហ្នឹងជ័យបងសុំមកបងសំទៅសុកអើយសុំសំសុំមកមកនឹងហើយបើមិនចឹកដាក់ដបបេក៏បានទៀតយកអីគេគ្រូឥឡូវច្បាស់ហើយគេគេគ្រូអាកាសហៅនឹងស្រាអូយស្រាណាស់ស្រាទេលោកគ្រូហើយស្មាតពូតអេគ្រូអេម៉ាក់ឡាគ្រូគ្រូមកវិញណាដឹងរឿងពូតឬអីហ្នឹងអេអានេះអត់ពីសាមកឯងឯងដាក់ជើងពៀនឯងអេពូតក៏សាហាវដែរវើយអត់កើតទេណាបបកំងអត់មានមានលួយអាសនាហ្នឹងមើលសិននេះខ្លាចអត់សុតអូហូមើលមើលគេសេមិនគេសេដល់មិនអេអានសេហាអូយអាកូកាកូឡាវើយមកតែកូកាកូឡាឯងអាចសោយបានជិបជិបមិនតិចឲ្យនឹងរសជាតិតិចបានណាគ្រូអត់ដឹងណាអត់ដឹងរសជាតិមកដើម្បីធ្វើជើងព្រះជុលមួយមន្តីឯងដឹងរត់ចិត្តតែមន្តីឯងជុលមួយលោកតាម្ដងអាយ៉ាភ្លក់ចង់ដឹងទៀតណាមុននឹងឲ្យយើងសួរភ្លក់មើលសិនគ្រូតិចតិចបានណាលោកគ្រូភ្លក់គាត់ណាភ្លក់បានហើយអាកូកាកូឡារត់ចិត្តកាហ្វេគ្រូគាត់ណាភ្លក់ថ្ងៃមុនបលិសឆែកចិត្តអកលអស់50,000អត់ចាំទៅផ្លូវទៅអាស្រមវិញអត់ឃើញណាលោកគ្រូហ្នឹងហើយគាត់ភ្លក់បានណាគ្រូគាត់ភ្លក់បានតិចបានហើយមកយាយលោកគ្រូកូនចៅខុសអីគាត់ហើយគាត់ដាក់ភ្លូតោះខ្វះអីទៀតគ្រូតោះលឿនខ្វះទៀតហើយខ្វះអីខ្វះកប៉ាំងថាកប៉ាំងថាអាកប៉ាំងឯងថាបងចង់ផៅសុំថាមួយមកយកថាធ្វើអីគេយកកប៉ាំងអាកប៉ាំងអាងប៉ាវមិនប្រាប់ថាអាងប៉ាវឯងអាងប៉ាវលុយក្នុងក្នុងហ្នឹងអាងប៉ាវគឺទៅរកឲ្យមានតែលោកមេបាយចិត្តតលីយហ្នឹងនេះអ្នកអ្នកចម្រៃជើងសានេះអ្នកយកណាយើងនិយាយគ្នាហើយណានិយាយនេះគ្រូនឹងរៀងអន់ចិត្តហ្មងឯងនិយាយមកហ្នឹងកុំអោនមកអានេះដូចថាគ្នាខំទៅយកប៉ាន់ខ្ញុំអរគុណលោកមេបាហើយបតីតលីណាអាដឹងគាត់ដាក់ឲ្យយើងសិនអីបាទចាញ់បោចពមីមួននេះទៅអើគ្រូបានហើយបានបានហើយគ្រូបានហើយឃើញឃើញឃើញភ្នែកហ្នឹងបានឃើញម្នាក់យកភ្នែកមើលឃើញភ្នែកហ្នឹងហើយលោកគ្រូអើយឃើញតែឃើញហើយឃើញហើយទីអាងប៉ាវមកក៏បានអាងប៉ាវហើយ
កឃើញថាណែខុសឆ្គងអីដែរលោកគ្រូប្រមាណពងប្រមាណមើលសិនប្រមាណមើលហ៎ខ្ញុំឲ្យឃើញថាណែឃើញថាអីដែរលោកគ្រូឃើញថាណែឃើញអីម៉េចឃើញថាណែយ៉ាងម៉េចដែរអីលោកគ្រូឃើញថាបាត់លុយហើយចុះគ្រូឲ្យឃើញថាបាត់លុយដែរបាត់លុយបាត់លុយហើយអេណាស់លោកបែបម៉ាបាត់ចាំបាវនឹងអាំងបាវវិញលុយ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 ម៉ានម៉ានអត់ទេអត់ថាមុនទេថាលើមុនខាតនងហើយឥឡូវថារោថាម៉ាតែយើងសាត់សិនបែបយើងនិយាយមកក្នុងនឹងប្រមាណអញមួយថា5រៀលលុយ10ខាតអស់5ឥឡូវថាមកអត់ថាអរខាងហ្នឹងក្តារហ្នឹងថាក្តារហ្នឹងដៃហ្នឹងចេញមុនណោះដាក់មែនតើណាម៉ានម៉ានលើខ្លួនឯងទៅប្រមាណប្រមាណអរឯងមើលសិនមិនទៅចាញ់បោកទេម៉ានគូចេះចាយលុយដែរអេលុយ40000លុយ40000លុយអីតែប៉ុណ្ណឹងឯងប៉ុណ្ណឹងឯង4គុំចេះជាងគេណៃ40000ឃើញឯងឃើញ40000ឯងលុយច្បាស់អត់បាត់40000បាត់ណាលុយអានេះមានណាហ៎អានេះលុយគាត់ឲ្យអានេះលុយដើមឯងឈ្នះបានប៉ុណ្ណឹងមិញ40000ឃើញបាត់ឥឡូវឲ្យចូលចឹងរហូតកុំឲ្យចេញស្អែកទៅផ្ទះញ៉ៃមួយកូនមិនយ៉ាយកូនទៅរៀនណាញ៉ៃមកដល់3កូនឯងតែប៉ុណ្ណឹងទេយកតែលោកគ្រូអេអរឯងជីករស់ជីកគូលហ្នឹងឲ្យមុតចាញ់បោកឡងចាំលើចេះបើថាគួតយើទុកនេះយើអូកាច់ឯងងាប់ឡើយដាក់វិញឯងដាក់វិញកូនចៅខុសឆ្គងឯណែលោកគ្រូខុសឆ្គងឯសួតអស់នៅអស់ហើយអស់ហើយមកសាំទុកចិត្តទេយូយូលែងទុកចិត្តឯងអត់មែនណាអស់ហើយអស់ហើយតែប៉ុណ្ណឹងជឿបត់ណាយហោមប្រយលោកថាបួងសួងសុំជ័យសុំស្លឹកជែកមាសជែកប្រាក់លាក់ជុំកលាំងបានដោយប្រាថ្នាមែនងបានសុខសេរីសួស្តីជ័យមង្គលកូនប្រុសស្រីមែនងបានឯជាបន្ទាល chek prak lek chum kolang yeu te chul me bam peing lek kon pro kon trai knong akas phie vi phie kat sok sarai su sarai chei mongkol mae nong ban ai che bontol antorok lek chum kolang slak chek meh chek prak prom teang sarai 9 paka ban yo bam rao ka ngie kon lok me ba hai
ច្នេះសូមលោកមេបាមើលចុះនេះលាក់ជុំកន្លងស្លឹកចេកមាសចេកប្រាក់សូមណែជូនទៅលោកប៉ាអ្នកម៉ាក់និងអ្នកសម័យទាំងអស់ត្រកែងដៃមកលោកអាដាមនៅលោកជំទាវទទួលត្របាទភ្នូកមកស្រីសម្លេងកែងដៃបាទបាទអរគុណឯរង្វាន់ខាន់ខាវបាយសំណុំទឹកកំពុងលោកមេបាលៃលោកហោះតំណាងមួយទទួលសូមគោរពជូនពរលោកមេបាសូមឯដំលោកជំទាវបានសុខសួស្តីសិរីជ័យមង្គលអ្នកបណ្ឌិតសិរីប៊ុនណាកញ្ញាសុជាតាចាប់ដៃគ្នាហើយមានលៀបមានជ័យចម្រុងចម្រើនកុំកើងរុងរឿងរក្សាម៉ែរក្សាអ៊ុបជនវែងទាំងអស់គ្នាប្រាថ្នាអីយ៉ាងយ៉ាងអាចតាំងតាំងតាំងសូមមហេបមជ្ឈតោសូមឲ្យបានសម្រេចស្រេចទៅបំណងបងប្អូនតទៅអងជ័យអងជ័យសួងសុខអងសុខធ្វើថ្មីបំពេញលក្ខកូនប្រុសកូនស្រីក្នុងឱកាសអភិវិពីមង្គលសិរីសុស្តីកើតមាសកើតប្រតិជ្ជាជុំសុខសប្បាយមែនអងបានអីជាបន្ទាល់សាធុមានជ័យសូមI'm not afraid of the dark.
ណាទំនៀមឯងបុកលាក់ឯងថ្លៃណាអូលោកអើយរៀបតាមអូទំនុកអើយអូណែទំនុកឯងទំនៀមឯងអូថ្លៃខ្ញុំឯងរៀបតាមឯងអូទំនុកឯងដូនអូណែណាថ្លៃអើយអូថ្លៃលោកឯងបិញញ៉ៃលាក់អីស្រីមុំម៉ែអត់ឡៃខ្ញុំម៉ែមុំម៉ែស្រីមុំម៉ែថាអមុំម៉ែស្រីមុំម៉ែអត់ឡៃខ្ញុំម៉ែមុំម៉ែស្រីមុំម៉ែពលដូចពលដូចញ៉ៃទន្លាប់ទុំម៉ែមុំអើយដៃបុកលាក់អើយអត់ណាថ្លៃអើយខ្ញុំម៉ែជុំឯងមកមើលឯងមកមិនក្នុងដៃអោតជាងឯងអូនឯងបាត់ដៃអោតជុំឯងមកមើលឯងមកមិនក្នុងដៃអោតជាងឯងដៃនាងដៃនាងឯងលីលាក់ពីរស់ហើយតាមព្រះដៃនាងដៃនាងឯងលីលាក់ពីរស់ហើយតាមព្រះគេគូ